أنزل القرآن في رمضان وجعله بينات من الهدى والفرقان وأشهد أن لا إله إلا الله وحده لا شريك له ولي الإحسان وأشهد أن محمدا عبده ورسوله المبعوث رحمة للإنس والجان صلى الله عليه وعلى آله وصحبه وسلم تسليما كثيرا في كل حين وآن أما بعد السلام عليكم ورحمة الله وبركاته បងប្អូនរួមជំនួយទាំងអស់ជាទីគោរពរាប់អានក្នុងឱកាសដ៏មានតម្លៃនេះខ្ញុំសូមលើកប្រធានបទមួយទាក់ទងនឹងសារៈសំខាន់នៃការសិក្សាស្វែងយល់និងការពិចារណាហើយនឹងការអនុវត្តតាមគម្ពីរអល់កុរអានដូចយើងបានដឹងហើយថាខែរ៉ាម៉ាឌននេះគឺជាខែនៃគម្ពីរអល់កុរអានហើយដូចនេះសង្ឃឹមថាយើងសិក្សាស្វែងយល់ឲ្យបានច្រើនទាក់ទងនឹងគម្ពីរអល់កុរអានដែលជាគម្ពីរដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាជាការចាប់ផ្ដើមខ្ញុំសូមរំលឹកបងប្អូនទាំងអស់គ្នាអំពីឈ្មោះដែលអល់ឡោះស៊ុបហានាហ៊ូឈ្មោះគម្ពីរអល់កុរអានដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កុរអានហើយនឹងលក្ខណៈនៃគម្ពីរអល់កុរអានដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាក់ប្រាប់គម្ពីរអល់កុរអានទី1គឺគម្ពីរអល់កុរអានឈ្មោះទី2ដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាក់ប្រាប់គឺអាល់គីតាបឈ្មោះទី3គឺអាល់ហ្វុរកានទី4គឺអាល់ហ្ស៊ីកុរទី5គឺអាត់តានស៊ីលជាឈ្មោះទី1ដោយយើងបានដឹងហើយថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបន្ទូលថាឆាហ្រូរ៉ាម៉ាឌនអលឡាឌីអ៊ូស៊ីលហ្វីហ៊ីលកុរអានខែរ៉ាម៉ាឌនគឺជាខែដែលគេបញ្ចុះគម្ពីរអល់កុរអានហើយឈ្មោះអាល់គីតាបអល់ឡោះស៊ុបហានាហ៊ូវ៉ាតាបានបញ្ជាក់នៅក្នុងសូរ៉ាអល់បាកាថាដាលីកលគីតាបូឡារៃបហ្វីនោះគឺជាគម្ពីរនោះគឺជាគម្ពីរគឺអាល់គីតាបមានន័យថាគឺគម្ពីរអល់កុរអានអល់ហ្វុរកានអល់ហ្វុរកានអល់ឡោះស៊ុបហានាបានបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាអល់ហ្វុរកានតាបារកលឡាឌីណាហ្សលអល់ហ្វុរកានអាឡាអ៊ំឌីលីយាគូនលិលអាលាមីននាឌីរ៉មានន័យថាទ្រង់មហាមានពោជ័យដែលបានបញ្ចុះអល់ហ្វុរកានមកលើខ្ញុំបម្រើរបស់ទ្រង់អញ្ចឹងអល់ហ្វុរកានដែលអល់ឡោះស៊ុបហានាតាឡាប្រាប់ក្នុងត្រង់អាយ៉ាត់នេះគឺមានន័យថាគម្ពីរអល់កុរអានមានន័យថាគម្ពីរអល់កុរអានហើយអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានឲ្យឈ្មោះទៀតថាគឺអឌីកុរឈ្មោះទី4នៃគម្ពីរអល់កុរអានគឺអឌីកុរដូចតែមានបញ្ជាក់ប្រាប់នៅក្នុងស្រះអលអំបៀាអាយ៉ាត់ទី50អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានមានបន្ទូលថាហាដាឌីកុរមូបារកុនអានហ្សលណាមានន័យថានេះគឺជាឌីកុរជាការរំលឹកដ៏មានពោជ័យជាងទីទៀតនៅត្រង់កន្លែងនេះអល់ឡោះណាតាឡាចង់និយាយអំពីគម្ពីរអល់កុរអានអញ្ចឹងនេះគឺជាគម្ពីរអល់កុរអានដ៏មានពោជ័យដែលយើងបានបញ្ចុះលើមកនៅក្នុងសូរ៉ាអល់ហិជ្រអាយ៉ាទី9អល់ឡោះស្មាតាឡាបានមានបន្ទូលថាអ៊ីនណាណះនុណាហ្សលណាឌីក្រវ៉អ៊ីនណាឡូលាហាហ្វីឌូន
មានន័យថាពិតប្រាកដណាស់យើងបានបញ្ចុះអាឌីគ្រមកនៃបានបញ្ចុះគម្ពីរអាល់កុរអានហើយពិតប្រាកដណាស់យើងបានថែរក្សាវាមកនៃយើងនឹងថែរក្សាវាជាងគម្ពីរអាល់កុរអានគឺជាគម្ពីរដែលអល់ឡោះសុបហានាហូវ៉ាតាឡាសន្យាថានឹងថែរក្សាវាឲ្យបានគង់វង្សដោយគ្មានការកែប្រែនឹងគ្មានអ្វីទាំងអស់ឈ្មោះទី5ដែលអល់ឡោះសុបហានាឡាបានដាក់ឈ្មោះឲ្យដែរនោះគឺអាត់តានស៊ីលអាត់តានស៊ីលដោយដែលអល់ឡោះសុបហានាឡាបានមានបន្ទូលថាវ៉អិនណហូឡាតានស៊ីលរ៉ាប់បិលអាឡាមីនមានន័យថាពិតប្រាកដណាស់វាគឺជាការបញ្ចុះតានស៊ីលបានន័យថាការបញ្ចុះជាងតានស៊ីលដែលអល់ឡោះសុបហានាឡាចង់ប្រាប់ឬក៏ចង់សម្ដៅលើនៅត្រង់អាយត្តនេះគឺគម្ពីរអាកូរ៉ាននេះគឺជាការបញ្ចុះនេះគឺជាការបញ្ចុះរបស់ម្ចាស់នៃពិភពទាំងឡាយនេះជាការបញ្ចុះនៃម្ចាស់របស់ម្ចាស់នៃពិភពទាំងឡាយអញ្ចឹងបន្តមកទៀតយើងចង់សិក្សាស្វែងយល់អំពីលក្ខណៈនៃគម្ពីរអាកូរ៉ានដែលអល់ឡោះសុបហានាហូវ៉ាតាឡាបានបញ្ជាក់ប្រាប់អញ្ចឹងយើងមានទី1ណូណូរុនមូប៊ីនទី2ទី1ណូទី2មូប៊ីនណូមានន័យថាពន្លឺមូប៊ីនមានន័យថាក្បោះក្បាយច្បាស់លាស់គ្មានមន្ទិលសង្ស័យជួងឡងស្វាតាឡាបានមានបន្ទូលនៅក្នុងសូរ៉ាល់ម៉ាអ៊ីដាអាយ៉ាទី15ថាកតយើអាគុមមីណូឡោយនូរូវ៉ាគីតាប៊ុមមូប៊ីនមានន័យថាពិតប្រាកដណាស់បានមកដល់ពួកអ្នកហើយអំពីអល់ឡោះសុបហានាហូវ៉ាតាឡានូរនូរបានជាលក្ខណៈរបស់គម្ពីរអាកូរ៉ាននូរវ៉ាគីតាវុនមូប៊ីននឹងគម្ពីរដ៏មានលក្ខណៈច្បាស់លាស់ដ៏មានលក្ខណៈក្បោះក្បាយគ្មានមន្ទិលសង្ស័យជាងលក្ខណៈទី3អល់ឡោះសុបហានាហូវ៉ាតាឡាបញ្ជាក់ពីលក្ខណៈកូរ៉ានដែរនោះគឺហ៊ូដានហ៊ូដានមានន័យថាការចង្អុលបង្ហាញមគ្គុទ្ទេសការបំភ្លឺផ្លូវឈីហ្វាឈីហ្វាមានន័យថាគឺជាថ្នាំព្យាបាលគឺជាការព្យាបាលឲ្យជាសះស្បើយទី5រ៉ាហ្មាគឺមានន័យថាក្តីមេត្តាទី6ម៉ៅអៃដោះទី6ម៉ៅអៃដោះជាងម៉ៅអៃដោះមានន័យថាជាការដាស់តឿនជាការការរំលឹកជាការបញ្ញាក់ស្មារតីកុំឲ្យយើងភ្លេចភ្លាំងកុំឲ្យយើងងប់ងល់ទៅនឹងអវ័យដែលជាគ្រឿងលម្អនៅក្នុងឌុនយ៉ានេះអញ្ចឹងលក្ខណៈទី3ទី4ទី5និងទី6មានបញ្ជាក់នៅក្នុងអាយ៉ាត់តែ1គឺនៅក្នុងសូរ៉ាយូនុសដែលមានសេចក្តីថាយ៉ាអៃយូហានណាសផតយ៉ាអាត់គុមម៉ៅរីវ៉ាតុមមីររ៉ាប់ប៊ីគុមវ៉ាស៊ីហ្វាអ៊ុនលីម៉ាហ្វីស៊ូឌូរវ៉ាហ៊ូដៅវ៉ារ៉ហ្មាតុលលិលមូមីនីនមានន័យថាអោបណ្ដាមនុស្សលោកទាំងឡាយពិតប្រាកដណាស់បានមកដល់ពួកអ្នកហើយនៅម៉ោកអីបោះការដាស់តឿនក្រានរំលឹកមិរណបិគុំអំពីម្ចាស់របស់ពួកអ្នកវ៉ាស៊ីហ្វាអ៊ុននឹងជាថ្នាំព្យាបាលលីម៉ាហ្វីស៊ូឌូរនឹងថ្នាំព្យាបាលអវ័យដែលមាននៅក្នុងចិត្តនឹងជាថ្នាំព្យាបាលអវ័យដែលមាននៅក្នុងចិត្តព្យាបាលអាចសាស្បអំពីប្រកាសជារិទ្ធព្យាបាលអាចសាស្បអំពីប្រកាសវេទអាព្យាបាលអាចសាស្បអំពីប្រកាសយុសាផ្សេងផ្សេងវ៉ហ៊ូដាន
និងការចង្អុលបង្ហាញនិងមគ្គុទេសនិងការបំពេញផ្លូវវរហមតុលលិមុខមនីនិងជាក្តីមេត្តាសម្រាប់អ្នកដែលមានអ៊ីម៉ានចឹងអ្វីអ្វីទាំងអស់នោះគឺសម្រាប់អ្នកមានអ៊ីម៉ានដែលអាចទាញយកផលប្រយោជន៍អំពីគម្ពីរដ៏មានពោជ័យនេះបានឈ្មោះលក្ខណៈទី7គឺមូបារកលក្ខណៈទី7គឺមូបារកមូបារកមានន័យថាពោជ័យចឹងគម្ពីរនេះគឺជាគម្ពីរដ៏មានពោជ័យគឺជាគម្ពីរដ៏មានពោជ័យអល់ឡោះស្មាតអាឡាបានមានបន្ទូលថាវ៉ាហាដាគីតាបុនអានហ្សលណាហ៊ូមូបារកមានន័យថានេះគឺជាគម្ពីរមួយដែលយើងបានបញ្ចុះវាមកដ៏មានពោជ័យដ៏មានពោជ័យឈ្មោះលក្ខណៈទី8លក្ខណៈទី8គឺប៊ូស្រោប៊ូស្រោបានន័យថាគឺជាដំណឹងរីករាយគឺជាដំណឹងល្អគឺជាដំណឹងរីករាយដំណឹងដែលនាំឲ្យយើងសប្បាយចិត្តអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានមានបន្ទូលថាគុលមិនកានអឌូវលជីប្រីលហ្វអិនហ៊ូនសលហ៊ូអាឡាកលប៊ីកបិអ៊ីធនីឡាមូសដិកលីម៉ាបៃណយដៃវហ៊ូដាវប៊ូស្រោលលមុអ្មីនីនអស់រ៉ាអ៊ីលបាការ៉ាអាយ៉ាទី97មានន័យថាអូមូហាំម៉ាត់ចូលនិយាយថានោះណាហើយដែលជាសត្រូវចំពោះជីប្រាហ៊ីលបានន័យថាចាត់ទុកថាជីប្រាហ៊ីលគឺជាសត្រូវរបស់គេពិតប្រាកដណាស់គាត់គ្រាន់តែជាអ្នកបញ្ចុះមកតាមអ្វីដែលម្ចាស់របស់គេបញ្ជាមកលើចិត្តរបស់អ្នកដោយការអនុញ្ញាតរបស់អល់ឡោះមូសដិកលីម៉ាបៃណាយ៉ាដៃដើម្បីបញ្ជាក់ពីភាពពិតដែលមាននៅក្នុងគម្ពីរមុនៗវ៉ាហូដាននឹងជាការចងអល់បង្ហាញផ្លូវវ៉ាប៊ូស្រនឹងជាដំណឹងរីករាយនឹងជាដំណឹងរីករាយសម្រាប់អ្នកដែលមានអ៊ីម៉ានសម្រាប់អ្នកដែលមានអ៊ីម៉ានលក្ខណៈទី9ដែលជាលក្ខណៈរបស់គម្ពីរអាល់កុរអាននោះគឺអាស៊ីសអាស៊ីសបានន័យថាដ៏មានកិត្តិយសពងពោះដ៏មានកិត្តិយសពងពោះអញ្ចឹងបានន័យថាអ្នកដែលអនុវត្តតាមគម្ពីរអាល់កុរអាននឹងទទួលបានកិត្តិយសពងពោះនឹងទទួលបានកិត្តិយសពងពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាوانه لكتاب عزيز وانه لكتاب عزيز فصلت اياتي 41 មានន័យថាពិតប្រាកដណាស់នោះគឺជាគីតាដ៏មានកិត្តិយសនោះគឺជាគីតាដ៏មានកិត្តិយសឈ្មោះទី10អឺសិហ្វាត់ទី10ឬក៏លក្ខណៈទី10នៃគម្ពីរអាល់កុរអានគឺម៉ាជីដម៉ាជីដបានន័យថាមហាកំតើមហារុងរឿងមហាគង្គពុះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាក់ថាបលហ៊ូវ៉ាកុរអានុមម៉ាជីដបលហ៊ូវ៉ាកុរអានុមម៉ាជីដមានន័យថានោះវាគឺជាគម្ពីរកុរអានដ៏ធំកើដ៏មហាគង្គកើមហារុងរឿងទី11ទី11គឺបាឈីរុនណាឌីរបាឈីរបាឈីរុនណាឌីរបាឈីរបានន័យថាគឺជាអ្នកដែលផ្ដល់ដំណឹងរីករាយជាអ្នកដែលផ្ដល់ដំណឹងល្អណាឌីរបានន័យថាជាអ្នកដែលផ្ដល់ដំណឹងអាក្រក់ជាអ្នកដែលព្រមានជាអ្នកដែលប្រាស់ឲ្យប្រុងប្រយ័ត្នអញ្ចឹងគម្ពីរអាកុរអានគឺជាការគឺជាអ្នកផ្ដល់ដំណឹងល្អសម្រាប់អ្នកដែលមានអ៊ីម៉ានថានឹងបានទទួលសុភមង្គលថានឹងបានចូលឋានសួគ៌
ហើយគម្ពីរអាកូរ៉ានដូចគ្នាដែរក៏ជាអ្នកប្រាប់នៅដំណឹងអាក្រក់ជាការព្រមានសម្រាប់អ្នកដែលគ្មានអ៊ីម៉ានសម្រាប់អ្នកដែលគ្មានអ៊ីម៉ានអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានមានបន្ទូលថាគីតាបុនហ្វុសស៊ីលាតអាយ៉ាតូហ៊ូកូរ៉ានអារ៉ាប៊ីយ៉ាលីកោមីយ៉ាឡាមូនបាស៊ីរ៉ាវ៉ានាឌីរ៉ាមានន័យថាគូជាគម្ពីរដែលត្រូវបានគេវិញ្ញាណយ៉ាងក្បោះក្បាយនៅអាយ៉ាត់របស់វាគឺជាគម្ពីរកូរ៉ានជាភាសាអារ៉ាប់សម្រាប់ក្រុមដែលយល់ដឹងសម្រាប់ក្រុមដែលយល់ដឹងសម្រាប់ក្រុមដែលមានចំណេះដឹងបាស៊ីរ៉ាវ៉ានាឌីរ៉ាគឺជាអ្នកដែលផ្ដល់ដំណឹងល្អនិងដំណឹងអាក្រក់គឺជាអ្នកដែលដល់សេចក្តីដំណឹងរីករាយនិងជាអ្នកព្រមានអំពីដំណឹងអាក្រក់អញ្ចឹងលក្ខណៈ11នេះគឺជាលក្ខណៈនៃគម្ពីរអាកូរ៉ានដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាក់ប្រាប់អញ្ចឹងខ្ញុំសូមរំលឹកម្ដងទៀតទី1នូរុនទី2មូវីទី3ហ៊ូដានទី4ស៊ីហ្វាទី5រ៉ះម៉ាស់ទី6ម៉ៅអ៊ីឡោះទី7មូបារ៉ាក់ទី8វុស្រទី9អាស៊ីសទី10 Majid ទី11 Bashirun Nadir Bashir wa Nadir អញ្ចឹងបន្ទាប់ពីយើងដឹងអំពីឈ្មោះនៃគម្ពីរអាកូរ៉ានហើយនឹងលក្ខណៈនៃគម្ពីរអាកូរ៉ានយើងអាចបានដឹងត្រុសអំពីលក្ខណៈសំខាន់នៃការសិក្សាស្វែងយល់នៃគម្ពីរអាកូរ៉ាននិងលក្ខណៈសំខាន់នៃការអនុវត្តតាមគម្ពីរអាកូរ៉ានពីព្រោះប្រសិនបើយើងគ្រាន់តែសូត្រយើងមិនបានសិក្សាស្វែងយល់អំពីខ្លឹមសារអត្តន័យពិតប្រាកដដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាចង់បានហើយបន្តមកទៀតយើងមិនបានអនុវត្តតាមអ្វីដែលអល់ឡោះចង់បាននៅក្នុងគម្ពីរអាកូរ៉ានទេពិតប្រាកដណាស់គម្ពីរអាកូរ៉ាននឹងមិនអាចជួយយើងបានទេគម្ពីរអាកូរ៉ាននឹងមិនអាចជួយយើងបានទេគម្ពីរអល់ឡោះស្មាតាឡាបានបញ្ជាក់ថាហ៊ូដាលលមុអ៊មីនគឺជាការចំអល់បង្ហាញសម្រាប់អ្នកដែលមានអ៊ីម៉ានអញ្ចឹងប្រសិនបើយើងមិនបានសិក្សាស្វែងយល់ច្បាស់លាស់អំពីគម្ពីរអាកូរ៉ានទេពិតប្រាកដណាស់យើងមិនអាចមានអ៊ីម៉ានឲ្យបានត្រឹមត្រូវតាមអ្វីដែលអល់ឡោះស្មាតាឡាចង់បានទេណាបន្តមកទៀតយើងមិនអាចអនុវត្តដើម្បីគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យបានត្រឹមត្រូវដូចអ្វីដែលអល់ឡោះចង់បាននោះទេអញ្ចឹងតាមចំណុចនេះបញ្ជាក់អំពីសារៈសំខាន់នៃគម្ពីរអល់កូរ៉ានសារៈសំខាន់នៃការសិក្សាស្វែងយល់និងការអនុវត្តតាមគម្ពីរអល់កូរ៉ានបងប្អូនទាំងអស់យើងបានដឹងហើយថាខែនេះគឺជាខែដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបញ្ចុះគម្ពីរអាកូរ៉ានអញ្ចឹងគម្ពីរអាកូរ៉ានដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបញ្ចុះមកនេះគឺដើម្បីបង្រៀនមនុស្សទាំងអស់អំពីគោលជំនឿដើម្បីបង្រៀនមនុស្សទាំងអស់អំពីអ៊ីម៉ានដើម្បីបង្រៀនមនុស្សទាំងអស់អំពីអាកីដាអំពីអ៊ីតិកតថាតើគាត់គួរតែមានជំនឿបែបណាឲ្យស្របតាមអ្វីដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាចង់បានដូចគ្នាដែរគម្ពីរអាកូរ៉ានអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបញ្ជាក់មកដើម្បីកែប្រែនៅកំហុសឆ្គងដែលមាននៅក្នុងជំនឿរបស់យើង
អ្វីទៅដែលជាប្រការជីរិតអ្វីទៅដែលជាប្រការវិតអាអ្វីទៅដែលជាប្រការខុសឆ្គងអ្វីទៅដែលជាប្រការដែលនាំឲ្យចូលនរកាចឹងទាំងអស់នោះគឺជាគោលបំណងដែលអល់ឡោះស៊ុបហានាហូវតាឡាបញ្ចុះគម្ពីរអាកុរអានមកចឹងគម្ពីរអាកុរអានអល់ឡោះសាតារាបញ្ចុះមកដើម្បីរំដោះមនុស្សពីភពងងឹតនៃប្រការជីរិតទៅរកពន្លឺនៃតោហេអល់ឡោះស៊ុបហានាបញ្ចុះគម្ពីរអាកុរអាននេះមកដើម្បីសង្គ្រោះមនុស្សពីភាពអយុត្តិធម៌ទៅរកភាពយុត្តិធម៌នៃសាសនាអ៊ីស្លាមគោលបំណងមួយទៀតដែលអល់ឡោះស៊ុបហានាហូវតាឡាបញ្ចុះគម្ពីរអាកុរអានគឺដើម្បីណែនាំមនុស្សឲ្យដឹងអំពីរបៀបធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាពិតប្រាកដណាស់យើងមិនអាចដឹងថាតើយើងត្រូវធ្វើអ៊ីបាដាតបែបណាដើម្បីគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡានោះទេលើកលែងតែយើងបានស្វែងយល់តាមរយៈគម្ពីរអាកុរអានហើយនឹងសុណ្ណះរបស់នប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំគម្ពីរអាកុរអានដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបញ្ចុះមកនេះដើម្បីជាច្បាប់សម្រាប់មនុស្សអនុវត្តដើម្បីឲ្យមានសន្តិភាពនៅក្នុងសង្គមជាតិដើម្បីឲ្យមានសន្តិភាពនៅក្នុងសង្គមជាតិអញ្ចឹងអល់ឡោះស៊ុបហានាតាឡាបញ្ចុះគម្ពីរអាកុរអានមកនេះគឺដើម្បីជាច្បាប់ឲ្យមនុស្សលោកអនុវត្តដូចយើងដឹងហើយថាច្បាប់របស់សាសនាអ៊ីស្លាមគឺដើម្បីនាំនៅសុខសន្តិភាពសម្រាប់មនុស្សលោកដែលអនុវត្តនៅក្នុងជីវិតលោកីយ៍នេះហើយគម្ពីរអាកុរអាននោះដែរគឺអល់ឡោះស៊ុបហានាបញ្ចុះមកដើម្បីប្រាប់នៅដំណឹងល្អប្រាប់នៅដំណឹងល្អសម្រាប់អ្នកណាប្រាប់ដំណឹងល្អសម្រាប់អ្នកដែលមានអ៊ីម៉ានហើយប្រាប់ដំណឹងអាក្រក់សម្រាប់អ្នកដែលគ្មានអ៊ីម៉ានដំណឹងល្អសម្រាប់អ្នកដែលមានអ៊ីម៉ានថាគាត់នឹងបានចូលឋានសួគ៌គាត់នឹងទទួលបានសុភមង្គលទាំងក្នុងលោកីយ៍នេះនិងនៅថ្ងៃបរលោកប្រាប់អំពីដំណឹងអាក្រក់សម្រាប់អ្នកដែលគ្មានអ៊ីម៉ានអ្នកដែលគ្មានអ៊ីម៉ាននឹងបានចូលឋាននរកហើយនឹងទទួលហើយនឹងមិនទទួលបាននៅជោគជ័យឡើយទាំងនៅក្នុងលោកីយ៍នេះនិងនៅថ្ងៃហើយនឹងនៅក្នុងថ្ងៃបរលោកគំបងប្អូនទាំងអស់គម្ពីរអង្គរអានដែលអល់ឡោះស៊ុបហានាហូវតាឡាបានចុះមកនេះដែរគឺមានការប្រាប់អំពីប្រវត្តិសាស្ត្រដែលបានកើតឡើងនៅជំនាន់មុនមុនអល់ឡោះស៊ុបហានាហូវតាឡាបានប្រាប់អ្នកដែលធ្វើល្អអ្នកដែលមានអ៊ីម៉ានលទ្ធផលចុងក្រោយរបស់គាត់នឹងទទួលបានយ៉ាងដូចម្តេចហើយទុយទៅវិញអ្នកដែលគ្មានអ៊ីម៉ានអ្នកដែលប្រឆាំងតើលទ្ធផលចុងក្រោយនឹងបានទៅជាបែបណាដូចដែលយើងបានដឹងហើយតកតូននឹងប្រវត្តិសាស្ត្រតកតូននឹងប្រវត្តិសាស្ត្ររបស់ណាប៊ីនោះអ្នកដែលមានអ៊ីម៉ានអ្នកដែលជឿជាមួយនឹងណាប៊ីនោះអាឡៃហ៊ីសាឡាមនឹងបានរួចខ្លួនរួចផុតពីគ្រោះទឹកជំនន់ដែលសម្លាប់មនុស្សទូទាំងពិភពលោកបានហើយប្រវត្តិផ្សេងផ្សេងទៀតដែលយើងធ្លាប់បានដឹងតើតកតូននឹងបណ្ដាណាប៊ីមុនតកតូននឹងណាប៊ីអ៊ីប្រាហ៊ីមតកតូននឹងណាប៊ីមូសានិងណាប៊ីផ្សេងៗទៀតអញ្ចឹងអល់ឡោះស៊ុបហានាហូវតាឡាបាននិយាយប្រាប់អំពីប្រវត្តិសាស្ត្រនេះដើម្បីឲ្យយើងយកមកធ្វើជាមេរៀនថាតើយើងគួរដើរផ្លូវណាដើម្បីទទួលបានជោគជ័យដើម្បី
ទុកជាមេរៀនហើយយើងត្រូវចេះយកផលប្រយោជន៍ពីប្រវត្តិសាស្ត្រមួយនេះមេរៀនដែលយើងមិនអាចភ្លេចបានហើយកំហុសឆ្គងរបស់យើងមួយដែរគឺយើងមិនបានរៀនអំពីប្រវត្តិសាស្ត្រយើងមិនបានយកផលប្រយោជន៍អំពីប្រវត្តិសាស្ត្រមេរៀនដែលយើងទទួលបានអំពីប្រវត្តិសាស្ត្រនោះគឺយើងមិនបានសិក្សាស្វែងយល់ឲ្យបានច្បាស់អំពីប្រវត្តិសាស្ត្រដែលនឹងកើតដែលបានកើតមានឡើងដោយដល់អល់ឡោះសុផានហូវតាអែលបានបញ្ជាក់ប្រាប់មកក្នុងគម្ពីរអាល់កុរអានហើយដោយសារតែយើងមិនបានយកផលប្រយោជន៍អំពីប្រវត្តិសាស្ត្រនេះហើយធ្វើឲ្យប្រវត្តិសាស្ត្រកើតឡើងជន់ដដែលជាដដែលធ្វើប្រវត្តិសាស្ត្រកើតឡើងជន់ដដែលជាដដែលបងប្អូនទាំងអស់អល់ឡោះសុបហានាហូវតាអាឡាបានមានបន្ទូលថាអិនណាហាដលកុរអានយ៉ាឌីលិលឡាទីហ៊ីយ៉ាអក្វាំវ៉ាយុបាស្ហ៊ីរុលមូមីនីនអលឡាឌីនយ៉ាមលូនសាលីហាតអិនណាលហុមអជរុនកាឌីរ៉មានន័យថាពិតប្រកបណាស់គម្ពីរកុរអានមួយនេះចង្អុលបង្ហាញផ្លូវមនុស្សទៅរកអវ័យដែលត្រង់ជាទីបំផុតអវ័យដែលល្អជាទីបំផុតវ៉ាយុបាស្ហ៊ីរុលមូមីនីនហើយជាកហើយវាបានប្រាប់នៅដំណឹងល្អសម្រាប់អ្នកដែលមានអ៊ីម៉ានប្រាប់ដំណឹងល្អសម្រាប់អ្នកដែលមានអ៊ីម៉ានដំណឹងល្អអ្នកដែលមានអ៊ីម៉ានយ៉ាងម៉េចអលឡាឌីនយ៉ាមលូនសាលីហាតអ្នកដែលបានធ្វើអំពើល្អអ្នកដែលបានធ្វើអាម៉ាល់ល្អយើងធ្វើមិនដឹងថាអាម៉ាល់នឹងល្អសម្រាប់អល់ឡោះសម្រាប់តាឡាអល់ឡោះចាត់ទុកថាអាម៉ាល់នឹងល្អលុះត្រាតែយើងសិក្សាស្វែងយល់អំពីគម្ពីរអាកុរអានលុះត្រាតែយើងអនុវត្តតាមគម្ពីរអាកុរអានទើបយើងក្លាយជាអ្នកដែលទទួលបានជោគជ័យពីការចំអល់បង្ហាញនៃគម្ពីរអាកុរអាននៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ូបហានាហូវតាអាឡាបានមានបន្ទូលថាអ៊ីនណាលឡាឌីនយ៉ាតលូនគីតាបអល់ឡោះវ៉ាអកាមុសសាឡាតវ៉ាអានហ្វកូមីមម៉ារ្ហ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 ្
ួរមានន័យថាពិតប្រាកដណាស់អ្នកដែលសូត្រគម្ពីររបស់អល់ឡោះសុផាណាហ៊ូវ៉ាតាអាឡានឹងបានបញ្ឈរនៅសម្បាយ៉ាងនឹងបានបរិច្ចាគអំពីអ្វីដែលយើងបានប្រទានជាលាភសក្ការៈដល់ពួកគេជាអាចកំបាំងនឹងដោយបើកចំហពួកគេធ្វើបែបនេះដើម្បីអីយោរយូណាទីយរតលង្តវូដោយពួកគេចង់បាននៅចំនួនមួយដែលមិនចេះខាតបង់ពួកគេចង់បាននៅចំនួនមួយដែលមិនចេះខាតបង់ចំនួនដែលមិនចេះខាតបង់នោះគឺចំនួនតាមអ្វីដែលជាការណែនាំរបស់អល់ឡោះសុបានអូវតាឡាគឺការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះសុបានអូវតាឡាដោយដែលអល់ឡោះសុបានបញ្ជាក់នៅក្នុងអាយ៉ានេះអ្នកដែលសម្បាយ៉ាងអ្នកដែលបរិច្ចាគនៅអ្វីដែលអល់ឡោះបានប្រទានជាលាភសក្ការៈដល់ពួកគេនៅបានទេថាអ្នកដែលបានធ្វើប៉ះឡាសតកោអ្នកដែលធ្វើបានប៉ះឡាសតកោជឿគាត់ធ្វើទាំងអស់នោះគឺមិនមែនដើម្បីអ្វីទេគឺដើម្បីប៉ះឡាអំពីអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាបងប្អូនទាំងអស់ជាទីគោរពរាប់អានការសិក្សាស្វែងយល់អំពីគម្ពីរអាកុរអានការពិគិតពិចារណាអំពីខ្លឹមសារដែលមាននៅក្នុងគម្ពីរអាកុរអានការអនុវត្ត
តាមគម្ពីរអាល់កុរអាននោះគឺជាកិច្ចការដែលអ្នកមានអ៊ីម៉ានគួរធ្វើនោះគឺជាកិច្ចការដែលអ្នកមានអ៊ីម៉ានត្រូវធ្វើនោះគឺជាលក្ខណៈនៃវ៉ាលីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអ្នកខ្លះនៃលក្ខណៈនៃវ៉ាលីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាវ៉ាលីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាពិតប្រាកដគឺអ្នកដែលសិក្សាស្វែងយល់ច្បាស់លាស់អំពីគម្ពីរអាល់កុរអាននិងអ្នកដែលអនុវត្តតាមគម្ពីរអាល់កុរអានអ្នកអញ្ចឹងអ្នកដែលមិនអនុវត្តតាមច្បាប់គម្ពីរអាល់កុរអានពិតប្រាកដណាស់មិនមែនជាវ៉ាលីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាទេដូចទៅវិញវាគឺជាវ៉ាលីរបស់ Shaytan ដោយដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ជាក់ច្បាស់យ៉ាងដូច្នោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានមានបន្ទូលថាអាហ្វាឡាយាតារបារូនអល់កុរអានអំអាឡាកូលូបិនអកហ្វាលូហាមានន័យថាតើពួកគេមិនបានគិតពិចារណាអំពីគម្ពីរអល់កុរអានទេឬជាការគិតពិចារណានៅគម្ពីរអល់កុរអានអាចធ្វើទៅបានលោកត្រាតែយើងមានចំណេះដឹងអំពីគម្ពីរអល់កុរអានហើយបន្ទាប់ពីមានយើងមានចំណេះដឹងហើយនោះយើងអនុវត្តតាមគម្ពីរអល់កុរអានយើងអនុវត្តតាមគម្ពីរអល់កុរអាននោះទៅជាការគិតការពិចារណាការសិក្សាស្វែងយល់ច្បាស់លាស់អំពីគម្ពីរអល់កុរអានអល់ឡោះស្មាតាឡាបានមានទូថាតើពួកគេមិនបានគិតពិចារណាពីអ្វីដែលមាននៅក្នុងគម្ពីរអល់កុរអានទេឬមួយបេះនៅលើបេះដូងរបស់គេត្រូវបានចាក់សោចិត្តទៅហើយឬមួយនៅលើបេះដូងរបស់គេត្រូវបានចាក់សោចិត្តទៅហើយបានន័យថាអ្នកដែលសិក្សាស្វែងយល់និងអនុវត្តតាមគម្ពីរអល់កុរអានបានន័យថាចិត្តរបស់គេបើកទូលាយដើម្បីទទួលយកការពិតទៅទៅវិញអ្នកដែលមិនបានពិចារណាអ្នកដែលមិនបានសិក្សាស្វែងយល់អំពីអ្វីដែលមាននៅក្នុងគម្ពីរអល់កុរអាននិងអាម៉ាល់តាមគម្ពីរអល់កុរអានទេនោះពិតប្រាកដណាស់ចិត្តរបស់គេត្រូវបានចាក់សោចិត្តជ្រៅចិត្តរបស់គេត្រូវបានចាក់សោចិត្តជ្រៅនៅក្នុងអាយ៉ាត1ទៀតអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានមានបន្ទូលថាអាហ្វាឡាយាតដបារូនអល់កុរអានវ៉ាឡូកានាមិនឥនឌីហ្គៃរិលឡាហ៍ឡាវាជាឌូហ្វីអ៊ីខ្ទីឡាហ្វានកាធីរ៉ាមានន័យថាតើពួកគេមិនបានគិតពិចារណាអំពីគម្ពីរអល់កុរអានទេឬពិតប្រាកដណាស់ប្រសិនបើជាគម្ពីរនោះមកអំពីអ្នកផ្សេងក្រៅអំពីអល់ឡោះវិញនោះពិតប្រាកដណាស់នឹងមានភាពខ្វែងយោបល់គ្នាយ៉ាងច្រើនបានន័យថាប្រសិនបើយើងធ្វើយកគំនិតយកបញ្ញាយកពិចារណាយកពិចារណាញាណរបស់យើងនេះទៅគិតពិចារណាឲ្យបានច្បាស់លាស់អ្វីដែលមាននៅក្នុងគម្ពីរអល់កុរអានពិតប្រាកដណាស់យើងនឹងឃើញថាគម្ពីរអល់កុរអានគឺជាគម្ពីរដែលពិតប្រាកដគឺជាគម្ពីរដែលមកអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉ាងពិតប្រាកដពីព្រោះថាយ៉ាងម៉េចអល់ឡោះស៊ុបហានាហូវ៉ាតាបានចេះថាប្រសិនបើមកអំពីអ្នកផ្សេងពិតប្រាកដណាស់គម្ពីរទាំងមូលនេះពិតប្រាកដណាស់នឹងមានការនិយាយផ្ទុយគ្នាបានន័យថាម្ដងនិយាយយ៉ាងដូចនេះហើយនឹងម្ដងទៀតនិយាយយ៉ាងដូចនោះផ្ទុយគ្នាជាមិនខានក៏ប៉ុន្តែដោយសារតែគម្ពីរនេះគឺជាគម្ពីរដែលពិតគឺជាគម្ពីរដែលមកអំពីព្រះជាម្ចាស់ជាម្ចាស់នៃពិភពទាំងឡាយពិតប្រាកដណាស់គ្មានចំណុចខ្វះខាតគ្មានចំណុចដែលផ្ទុយគ្នាគ្មានចំណុចដែលខ្វែងគ្នាហើយគឺជារឿងដែលសត្វតែជាការចម្លងបង្ហាញទៅរកផ្លូវដែលត្រឹមត្រូវនិងពិតប្រាកដអាយ៉ាត់មួយទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាألم يأن للذين آمنوا أن تخشع قلوبهم لذكر الله
وما نزل من الحق ولا يكونوا ولا يكونوا كالذين اوتوا الكتاب من قبل فطال عليهم الامد فقست قلوبهم وكثير منهم فاسقون من ايتا មិនទាន់ដល់ពេលទេឬសម្រាប់អ្នកដែលមានអ៊ីម៉ានដើម្បីឲ្យចិត្តរបស់គេមានការកោតខ្លាចនៅពេលដែលគេរំលឹកអំពីគម្ពីររបស់អល់ឡោះហើយនឹងអ្វីដែលអល់ឡោះបានបញ្ចុះនៅការពិតចូលកុំឲ្យពួកគេធ្វើដូចអ្នកជំនាន់មុនដែលបានទទួលគម្ពីរហើយហើយពេលវេលាកាន់តែយូរទៅធ្វើឲ្យចិត្តរបស់គេនេះប្រែទៅជារឹងរូសប្រែទៅជាមិនអាចទទួលយកការពិតបានហើយភាគច្រើននៃពួកគេនោះគឺសពតែជាអ្នកដែលធ្វើនៅកំហុសឆ្គងជាអ្នកដែលបំពានច្បាប់អញ្ចឹងនៅក្នុងអាយត៍នេះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ជាក់ថាអ្នកដែលមានអ៊ីម៉ានគួរតែដល់ពេលហើយនៅពេលដែលយើងបានដឹងយើងបានសិក្សាយើងបានស្វែងយល់នៅពេលដែលគេរំលឹកអំពីគម្ពីរអាកូរ៉ាននោះមកឲ្យចិត្តរបស់គាត់គេហៅថាតូតុនទៅរកការពិតឲ្យចិត្តរបស់គាត់នេះឲ្យចិត្តរបស់គាត់នេះទន់ភ្លន់ទៅរកការពិតឲ្យចិត្តរបស់គាត់នេះសុភាពរៀបសារដើម្បីទទួលយកការពិតមិនមែនជាចិត្តដែលរឹងរូសដោយអ្នកជំនាន់មុននោះទេចឹងនៅក្នុងអាយត៍មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ជាក់ថាអ្នកដែលមានអ៊ីម៉ានពិតប្រាកដនោះគឺនៅពេលដែលគេរំលឹកអំពីគម្ពីរអាកូរ៉ាននៅពេលដែលគាត់សូត្រនៅគម្ពីរអាកូរ៉ានធ្វើឲ្យចិត្តរបស់គាត់ខោកសាចិត្តរបស់គាត់ធ្វើទៅជាមានការមួយដែលកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាអ៊ីនណាមលមុអ្មីនូនអលឌីណៃដាគីរ៉ាឡោះវ៉ាជីឡាតគូលូបូមវ៉ៃដាទូលីយ៉ាតអាឡៃហ៊ីមអាយ៉ាទូហ៊ូហ្សាដាតហ៊ុមអ៊ីម៉ានាវ៉ាអាឡារ៉ាប់ប៊ីហ៊ីមយ៉ាតាវ៉ាកាលូនពិតប្រាកដណាស់អ្នកដែលមានអ៊ីម៉ាននោះគឺអ្នកដែលនៅពេលគេរំលឹកអំពីអល់ឡោះចិត្តរបស់គេបែរទៅជាទន់ភ្លន់ចិត្តរបស់គេបែរទៅជាសុភិរិទ្ធសាហើយនៅពេលដែលគេសូត្រអាយ៉ាត់អាយ៉ាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យគេស្ដាប់ធ្វើឲ្យអ៊ីម៉ានរបស់គេកាន់តែកើនឡើងធ្វើឲ្យអ៊ីម៉ានរបស់គេកាន់តែកើនឡើងនេះគឺជាលក្ខណៈរបស់អ្នកដែលមានអ៊ីម៉ានពិតប្រាកដបានន័យថានៅពេលដែលគេរំលឹកអំពីគម្ពីរអាកូរ៉ាននៅពេលដែលគេរំលឹកអំពីអាយ៉ាត់អាយ៉ាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាធ្វើឲ្យចិត្តរបស់គេទន់ភ្លន់ធ្វើឲ្យចិត្តរបស់គេទទួលយកការពិតហើយដែលអ៊ីម៉ានរបស់គេនោះកាន់តែកើនឡើងអ៊ីម៉ានរបស់គេកាន់តែកើនឡើងបងប្អូនទាំងអស់នៅត្រង់ចំណុចនេះខ្ញុំសង្កេតឃើញថាមានបងប្អូនយើងមួយចំនួនផ្ទុយពីអ្វីដែលអស់បានប្រាប់មានបងប្អូនមួយចំនួននៅពេលដែលគេសូត្រអាយ៉ាត់កូរ៉ាននៅពេលដែលគេសូត្រហាឌីសរបស់នាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់គ្មានចិត្តចាប់អារម្មណ៍អ្វីទាំងអស់គ្មានការកែប្រែអារម្មណ៍អីរបស់គាត់ទាំងអស់ផ្ទុយទៅវិញនៅពេលដែលគេនិយាយពីរឿងនេះទៀតនៅពេលដែលគេនិយាយកុហកគេធ្វើជាយំគេធ្វើជាស្រក់ទឹកភ្នែកធ្វើឲ្យចិត្តរបស់គាត់នេះបានន័យថាអាណិតអាសូរធ្វើឲ្យចិត្តរបស់គាត់នេះកែប្រែទៅទៅយកការពិត
ឃើញទេធ្វើចិត្តរបស់គាត់នេះបានន័យថាមានការមួយដូចថាគួរឲ្យអាណិតអាសូរគួរឲ្យអាណិតអាសូរអញ្ចឹងពិតប្រាកដណាស់អ្នកដែលមានអ៊ីម៉ានពិតប្រាកដដោយដល់អល់ឡោះស្វាតាឡាបានបញ្ជាក់មិនអញ្ចឹងថាគឺជាអ្នកដែលទទួលយកផលប្រយោជន៍ពីគម្ពីរអាកុរអានឃើញទេគឺជាអ្នកដែលទទួលយកផលប្រយោជន៍ជាអ្នកដែលទទួលបានអ៊ីម៉ានកាន់តែកើនឡើងនៅពេលដែលគេសូត្រអាយាកូរ៉ានទុយទៅវិញមានមនុស្សមួយចំនួនមិនដូច្នោះទេបែរទៅជានាំឲ្យចិត្តរបស់គាត់ទុនឬក៏មានការប្រែប្រួលនៅពេលដែលគេនិយាយរឿងនីតិមកប្រាប់គាត់នៅត្រង់ចំណុចនេះយើងគួរតែប្រយ័ត្នទាំងអស់គ្នាផងដែរបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានអល់ឡោះស៊ុបហានាហូវ៉ាតអាឡាបានបញ្ជាក់ថាអ្នកណាដែលទទួលយកការចង្អុលបង្ហាញរបស់អល់ឡោះស៊ុបហានាហូវ៉ាតអាឡាគឺជាអ្នកដែលបានជោគជ័យអ្នកណាដែលមិនព្រមទទួលយកការចង្អុលបង្ហាញរបស់អល់ឡោះស៊ុបហានាហូវ៉ាតអាឡាគឺជាអ្នកបរាជ័យហើយអ្នកដែលទទួលយកការចង្អុលបង្ហាញរបស់អល់ឡោះស៊ុបហានាហូវ៉ាតអាឡាលោកត្រាតាអ្នកដែលមានអ៊ីម៉ានលោកត្រាតាអ្នកដែលមានចំណេះដឹងបានសិក្សាស្វែងយល់អំពីគម្ពីរអាកុរអានហើយនឹងអនុវត្តតាមគម្ពីរអាកុរអានបើមិនដូច្នោះទេយើងនឹងមិនទទួលបានជោគជ័យទាំងនៅក្នុងទុនយ៉ានិងនៅក្នុងថ្ងៃអាខិរៈនេះឡើយអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ជាក់ថាហ្វាអ៊ីម៉ាយ៉ាទីយ៉ាណាគុមមិននីហូដានហ្វាម៉ាន់តាបិអ៍ហូដាយ៉ាហ្វាឡាយ៉ាឌិលវ៉ាឡាយ៉ាឆ្កោومن اعرض عن ذكري فان له معيشه ضنكا ونحشره يوم القيامه اعمى من ន័យថាឬមួយការចង្អុលបង្ហាញរបស់យើងនឹងមកដល់ពួកអ្នកដូច្នេះនោះណាម្នាក់ដែលតាមនៅការចង្អុលបង្ហាញរបស់យើងពួកគេនឹងមិនវង្វេងហើយនឹងមិនអពមង្គលឡើយហើយនឹងមិនបរាជ័យឡើយដោយឡែកនោណាហើយដែលមិនព្រមទទួលយកការរំលឹករបស់យើងនេះមិនព្រមទទួលយកការចង្អុលបង្ហាញរបស់យើងនេះពិតប្រាកដណាស់គេនឹងទទួលបានជីវិតមួយដ៏លំបាកវិញ្ញាណជីវិតមួយដ៏មានសភាពចង្អៀតចង្អល់ហើយនៅថ្ងៃគីយ៉ាម៉ាត់វិញយើងនឹងប្រមូលផ្ដុំគេមកដោយខ្វាក់ភ្នែកដល់ភ្នែករបស់គេនោះងងឹតចឹងនេះគឺជាការបញ្ជាក់ច្បាស់អំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូច្នេះខ្ញុំសូមរំលឹកដល់ខ្លួនខ្ញុំផ្ទាល់ហើយនឹងរំលឹកដល់បងប្អូនទាំងអស់គ្នាយើងត្រូវបង្កើននូវការសិក្សាស្វែងយល់អំពីគម្ពីរអាកុរអានយើងធ្វើការពិចារណាទៅលើអ្វីដែលមាននៅក្នុងគម្ពីរអាកុរអានហើយនឹងអាម៉ាល់តាមគម្ពីរអាកុរអានសង្ឃឹមថាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងឲ្យយើងទទួលបានជោគជ័យជាពិសេសក្នុងខែនេះគឺក្នុងខែរ៉ាម៉ាឌនជាខែដែលអល់ឡោះស៊ុបហានាតាអាឡាបញ្ចុះគម្ពីរអាកុរអានជាខែដែលយើងត្រូវតែបង្កើនកិច្ចការរបស់យើងតាក់ទងនឹងគម្ពីរអាកុរអានដោយការសូត្រដោយការសិក្សាស្វែងយល់ដោយការពិចារណានិងដោយការអនុវត្តតាមគម្ពីរអាកុរអានអល់ឡោះម៉ាជអាលកុរអានអាលកេមរ៉ាប៊ីអកុលូប៊ីណាវ៉ានូរ៉ាសូឌូរីណាវ៉ាជាឡាអះហ្សានីណាវ៉ាហ្ហាបហូមូមីណាវ៉ាហូមូមីណា
وعلمنا منه ما جهلنا وانفعنا بما علمتنا وارزقنا حسن تلاوته آناء الليل وأطراف النهار يا رب العالمين وآخر دعوانا أن الحمد لله رب العالمين